្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយទីស្វែងយល់ពីសកម្មភាពផ្លាយៗជុំវិញពិភពលោករបស់ទ្រតូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Cell Phone Technology ប្រាំជាមួយនឹងវីដេអូផ្លាយៗមុនដំបូងគឺតកតងទៅនឹងថ្ងៃចុងក្រោយនៃការធ្វើពិធីបុណ្យជាតិរបស់ប្រជាជនមូស្លីមប្រជាជនមូស្លីមប្រមាណជាង2លាននាក់របស់ប្រទេសអារ៉ាប៊ីសាអូឌីតបានចូលរួមនៅក្នុងពិធីបុណ្យគោរពបូជាដល់ទីក្រុងអាទីទេពមេកាពិធីបុណ្យនេះធ្វើឡើងជាបន្តបន្ទាប់រយៈពេល5ថ្ងៃនៅក្នុងគោលបំណងដើម្បីលាងជម្រះនៅអំពើបាបដែលបានប្រព្រឹត្តកាលពីអតីតកាលនិងបង្កើតឲ្យមានសមភាពសាមគ្គីភាពរួមទាំងភាពជាបងប្អូនរួមគ្នានៅក្នុងចំណោមប្រជាជនមូស្លីមទាំងអស់ប្រជាជនមូស្លីមទាំងអស់ត្រូវប្រកាន់ទំនៀមទម្លាប់ធ្វើពិធីបុណ្យជាតិនេះយ៉ាងហោចណាស់ម្ដងនៅក្នុងជីវិតរបស់ពួកគេកាលពីឆ្នាំ2015អ្នកចូលរួមគោរពបូជានៅក្នុងពិធីបុណ្យ Stoning of the Devil ប្រមាណជាង2300អ្នកបានស្លាប់បាត់បង់ជីវិតដោយសារតែមនុស្សកកស្ទះជន់ប្រជ្រៀតគ្នាបណ្ដាលឲ្យថប់ដង្ហើមស្លាប់នៅកន្លែងបូជាពិធីចាប់តាំងពីពេលនោះមកអាជ្ញាធរបានពង្រឹងវិធានការសវត្ថិភាពនិងសន្តិសុខបន្ថែមទៀតប្រិយមិត្តទស្សនិកជនសម្រាប់វីដេអូផ្លាយៗទី2គឺតកតងទៅនឹងផ្ទាំងតកប្រទេសស្វីសត្រូវបានការពារដោយកម្រាលពិសេសដើម្បីប្រឆាំងទៅនឹងកម្ដៅផែនដីផ្ទាំងតកអហូននៅប្រទេសស្វីសត្រូវបានការពារដោយកម្រាលពិសេសដើម្បីជួយការពារនិងទប់ស្កាត់ពីការរលាយនៃភ្នំតកដែលបណ្ដាលមកពីកម្ដៅផែនដីភ្នំតកដ៏ធំមួយនេះដែលមានទីតាំងស្ថិតនៅភ្នំ ALPS វាមានអាយុរាប់ពាន់ឆ្នាំមកហើយដោយដោះឡើងនៅទ្វីបនៅអឺរ៉ុបឥឡូវនេះវាបានធ្លាក់ចុះទៅដល់ចំណាត់ថ្នាក់លេខ5នៅក្នុងចំណោមភ្នំធំបំផុតនៅក្នុងប្រទេសស្វីសនៅមួយរយៈសតវត្សចុងក្រោយនេះតកបានថយចុះកម្រិត1400ម៉ែត្រវិញប្រិយមិត្តទស្សនិកជនបងប្អូនការចាប់អារម្មណ៍មកទស្សនានៅវីដេអូទី3គឺតកតងទៅនឹងការប្រកួតប្រជែងឡើងបង្គោលខ្លាញ់បានលេចវត្តមាននៅក្នុងកម្មវិធី Asian Game ផែនចាត់ភីណាំងគឺជាការប្រកួតប្រជែងដណ្ដើមពានរង្វាន់ឡើងបង្គោលត្រូវបានលេចវត្តមាននៅក្នុងកម្មវិធី Asian Game ឆ្នាំ2018នៅ Jakarta ប្រទេសឥណ្ឌូនេស៊ីប្រភពដើមនៃល្បែងនេះហាក់ត្រឡប់ទៅសម័យអាណានិគមហូឡង់ដោយគេបានដាក់រង្វាន់នៅលើកំពូលនៃបង្គោលខ្លាញ់ដើម្បីមនុស្សត្រូវឡើងទៅយក